ដោយសារតែការប្រើប្រាស់ធម្មជាតិដែលសុវត្ថិភាពចំពោះស្បែកអ្នក ហើយជម្រាបពុកម៉ែបងប្អូនទាំងអស់គ្នាផងបាទដំណាំរបស់យើងដែលមានសុខភាពល្អនេះគឺយើងបានធ្វើតេស្តលាយជាមួយនឹងកាហ្វេបាទកាហ្វេយើងញ៉ាំហ្នឹងយើងលាយជាមួយនឹងទឹកបាទយើងដាក់5 គម្របទៅហើយជាមួយនឹងមួយប៉ោតទៅមួយប៉ោតទូទៅល្មមអញ្ចឹងយើងអាចយកមកស្រោចបាទយកទៅមកស្រោចនៅជុំវិញគល់ទៅធ្វើឲ្យប្រទាលកន្ទុយក្រពើរបស់យើងហ្នឹងឯងមានសុខភាពល្អ បាទសួស្តីបងប្អូនទាំងអស់គ្នាឃើញសុខភាពល្អទេពាក់ព័ន្ធនឹងដំណាំនេះបងប្អូនមើលទៅហ្នឹងហើយដោយសារយើងប្រើកាហ្វេទឹកកាហ្វេហ្នឹងយើងយកមកលាយជាមួយទឹកហើយស្រោចដើម្បីឲ្យដីហ្នឹងវាមានជីជាតិហើយនឹងដុះកូនបានច្រើន នេះគឺជាសកម្មភាពកាត់ធាងឲ្យម៉ួយ
អរគុណច្រើនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនានៅវីដេអូនេះហើយកុំភ្លេចជួយ subscribe like ហើយនិងแชร์នៅវីដេអូនេះមួយផងបាទដើម្បីទទួលបាននៅវីដេអូក្រោយៗទៀតអរគុណជម្រាបលាបាយបាយ